Miss Sasha Factor Award, Best in Evening Wear Award, Layer Style Concept Stare, First Runner Up Miss Beauty Body, First Runner Up Best in National Custom. បាទជាមួយគ្នានោះបាទងាកទៅមើលអ្នកគ្រប់គ្រងមកក៏ដូចជាអ្នកនៅក្នុងវិស័យបបកញ្ញាជាច្រើនបាទកំពុងតែមានសេចក្តីរំភើបជាពន់ពេកនិងចូលរួមអបអរសាទរបាទចំពោះបបកញ្ញាខ្មែររូបនេះដោយអាចទទួលបានមកុដលំដាប់រងទី2និងពានចំនួន5បាទដែលជាទីមោទនភាពបាទនាំត្រឡប់មកប្រទេសខ្មែរវិញផងដែរបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនបាទហើយសម្រាប់បទបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ